វ័យខុសគ្នាមិនសំខាន់បុតនិងឌូម៉ានិចកាន់តែស្ពីតខ្លាំងបង្ហោះរូបអោបរិតស្និទ្ធគ្នាដូចប្តីប្រពន្ធទំនាក់ទំនងជិតស្និទ្ធប្រៀបដូចគូសង្សាររវាងអ្នកសិល្បៈខុសវ័យមួយគូគឺកញ្ញាឌូម៉ានិចនិងបុតកំពុងត្រូវបានទស្សនិកជនពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook និង IG ផ្ទុះការចាប់អារម្មណ៍ទៅលើសកម្មភាពពួកគេជាថ្មីបន្ទាប់ពីឃើញកាយវិការផ្អែមល្ហែមរវាងគ្នានិងគ្នារបស់ពួកគេនៅមួយរយៈចុងក្រោយនេះជាការពិតការពីពេលកន្លងមកតារាសម្ដែងរៀងតូចច្រឡឹងឌូម៉ានិចនិងកំឡោះសង្ហាវ័យក្មេងបុតធ្លាប់មានព័ត៌មានលេចឮជាច្រើនថាពួកគេស្រឡាញ់គ្នាក្រោយពួកគេទាំងពីរតែងបណ្ដាយគ្នាតែណាមកណាតែពីអ្នកបង្ហាញកាយវិការយកចិត្តទុកដាក់ចំពោះគ្នាបង្ហោះរូបថតគៀកកោចគ្នាប្រៀបដូចគូសង្សារអ្វីត្បិតការនោះឌូម៉ានិចនិងបុតមិនបានសារភាពត្រង់ត្រង់ថាពួកគេជាគូស្នេហ៍ក៏ដោយតែអ្នកគាំទ្រជាច្រើនបានគិតថាពួកគេច្បាស់ជាមានចិត្តឲ្យគ្នាមិនខានដោយឡែកស្រាប់តែថ្មីៗនេះមន្ទិលសង្ស័យរបស់អ្នកគាំទ្រក៏បានផ្ទុះឡើងសារជាថ្មីបន្ទាប់ពីស្រីស្រស់ឌូម៉ានិចនិងកំឡោះតូចបុតស្រាប់តែវិលមកគិតគិតស្និទ្ធស្នាលគ្នាជាថ្មីដោយលើកនេះពួកគេទាំងពីរកាន់តែបង្ហាញពីភាពផ្អែមល្ហែមអោបរឹតគ្នាប្រៀបដូចប្តីប្រពន្ធបង្ហោះនៅលើបណ្ដាញសង្គមរៀងៗខ្លួន